កិច្ចសន្ទនារវាងថ្នាក់ដឹកនាំស្ថាប័ននីតិបញ្ញត្តិនៅប្រទេសទាំងពីរបានលើកឡើងអំពីបញ្ហាមួយចំនួនដែលកើតមាននៅក្នុងប្រតិបត្តិដំបាននិងពិភពលោកកំពុងរងគ្រោះពីការរីត្បាតជំងឺកូវីដ -19 ដែលបញ្ហានេះទាមទារនៅកិច្ចសហប្រម័តការសហភាពទាំងក្នុងគម្រិតទ្វេភាគីនិងពហុភាគីនៅក្នុងការដោះស្រាយបញ្ហារួមមួយនេះដើម្បីបម្រើសុខមាលភាព ជុំប្រជាពលរដ្ឋទាំងពីរប្រទេសក៏ដូចជាប្រជាជននៅក្នុងតំបន់និងនៅលើសកលលោកសម្ដេចមានប្រសាសន៍ថានៅក្នុងសកម្មភាពទប់ស្កាត់ជំងឺ Covid-19 គឺរាជរដ្ឋាភិបាលកម្ពុជាបានបដិវត្តសង្ឃជួយទៅដល់ពលរដ្ឋដោយឥតកិតថ្លៃទាំងលើមនុស្សពេញវ័យឲ្យបានជាង10លាននាក់និងកុមារដែលមានអាយុចាប់ពី12ឆ្នាំទៅដល់17ឆ្នាំចិត2លាននាក់ ដែលផែនការនេះនឹងបញ្ចប់នៅក្នុងពេលឆាប់ឆាប់ដែលអាចនាំឲ្យសង្គមកម្ពុជាវិលទៅរកភាពប្រក្រតីវិញឈានទៅដល់ការស្ដារសេដ្ឋកិច្ចនិងសង្គមបាននៅក្នុងពេលឆាប់ឆាប់ខាងមុខនេះអគ្គនាយកសាយសំភូនភូមិវិហានក៏បានលើកឡើងអំពីស្ថានភាពជំងឺ Covid-19 នៅក្នុងប្រទេសឡាវដែលកំពុងតែប្រឈមជាមួយនឹងរលកទី2ប្រធានរដ្ឋសភាឡាវបានជំរាបជូនទៅដល់សម្ដេចឯកសមរិន តរដ្ឋាភិបាលនៃប្រជាជនឡាវបាននិងកំពុងតែរួមសាមគ្គីគ្នានៅក្នុងការប្រយុទ្ធទៅនឹងជំងឺកូវីដ -19 ផងនិងបានខិតខំលើកកំពស់ជីវភាពនិងសេដ្ឋកិច្ចផងបើទោះបីជាស្ថិតនៅក្នុងភាពស្រពិចស្រពិលនៃបញ្ហាកូវីដ -19 ថ្នាក់ដឹកនាំរដ្ឋាភិបាលកម្ពុជាឡាវបានបានសន្យាថានឹងផ្លាស់ប្តូរដំណើរទស្សនកិច្ចទៅវិញទៅមកងារពេលវេលាសំស្របណាមួយប្រធានរដ្ឋាភិបាលឡាវក៏បានអះអាងអំពីការត្រៀមខ្លួន ចូលរួមនៅក្នុងកិច្ចប្រជុំភាពជាដៃគូសាភ ীয় អាស៊ីអរ៉ុបលើកទី11និងកិច្ចប្រជុំក្រុមខ័ន CLV ដែលសាភ ীয় កម្ពុជានឹងធ្វើជាម្ចាស់ផ្ទះនៅឆ្នាំ2021នេះផងដែរ